សួស្តីពុកម៉ែបងប្អូនជាទីមេត្រីស្វាគមន៍មកកាន់ Channel FS Studio KH ថ្ងៃនេះខ្ញុំលើកប្រធានបទពីរបៀបនៃការធ្វើចង្វាក់វាយឡើងដែលគេពេញនិយមនៅក្នុង club អីហ្នឹងអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយចង្វាក់ហ្នឹងមានចង្វាក់អីខ្លះវាមានចង្វាក់ VinaHouse Electro អី EDM អីជាដើមហ្នឹងអូខេអ្នកទាំងអស់គ្នាឥឡូវយើងមកក្នុងវីដេអូទៅត្រួសខ្លីៗនៃក្បាលរបៀបធ្វើតិចទៅហើយចាំយើង preview full song ហ្មងអូខេ let's go
herewith Mr. R, Mr. Yang, and Mr. Say. Remix him family TLET. Batman's gonna pull his out, let's go now.